ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីហេតុអ្វីបានជាក្រុមប្រទេសបាល់ទិកងាកទៅរកអាមេរិកជាថ្មីជំវិញព័ត៌មាននេះយើងមានបទអន្តរកម្មពីគូចគុនធារាជំរាបសួរគុនធារាសួស្តីសុភ័ណ្ឌគុនធារាតើជំនួយដែលក្រុមប្រទេសបាល់ទិកចង់ឲ្យលោក Donald Trump ជួយដើម្បីប្រឆាំងនឹងប្រទេសរុស្ស៊ីនឹងមានអ្វីខ្លះដែរចា៎មុននឹងឆ្លើយសំណួរនេះសុភ័ណ្ឌយើងគួរបញ្ជាក់ជូនលោកអ្នកស្ដាប់របស់យើងបន្តិចថាប្រទេសអេស្តូនីលីទុយអានីនិងប្រទេសលេតូនីដែលគេហៅថាក្រុមប្រទេសបាល់ទិកមានពលរដ្ឋសរុបតែជាង6លានអ្នកប៉ុណ្ណោះនៅក្នុងសម័យសង្គ្រាមលោកលើកទី2ប្រទេសទាំង3នេះបានស្ថិតក្រោមការកាន់កាប់របស់សហភាពសូវៀតគឺទើបតែនៅក្នុងឆ្នាំ1991ពលក្រោយការដួលរលំសហភាពសូវៀតទើបប្រទេសទាំង3ទទួលបានឯករាជ្យជាផ្លូវការបន្ទាប់មកគេត្រូវរងចាំដល់ឆ្នាំ2004ទើបក្រុមប្រទេសបាល់ទិកបានក្លាយជាសមាជិករបស់សហភាពអឺរ៉ុបនិងជាសមាជិករបស់អង្គការអូតង់ប្រទេសរុស្ស៊ីមិនសប្បាយចិត្តទាល់តែសោះដែលបានឃើញអតីតកូនចៅរបស់ខ្លួនក្លាយជាសមាជិករបស់អង្គការអូតង់ព្រោះសម្រាប់ក្រុងមូស្គូអូតង់ដែលមានអាមេរិកនិងប្រទេសប្រចាំលោកផ្សេងទៀតគឺជាគូប្រជែងស្លាប់រស់របស់ខ្លួនជំនួយដែលក្រុមប្រទេសបាល់ទិកចង់ស្នើទៅកាន់លោកប្រធានាធិបតីអាមេរិក Donald Trump ពេលនេះគឺការបញ្ជូនខែមីស៊ីលប្រចាំមីស៊ីល Patriot និងទ័ពអាមេរិកឲ្យបានញឹកញាប់នៅក្នុងការធ្វើសមយុទ្ធម្ដងមួយថ្ងៃមុនចេញដំណើរទៅទស្សនកិច្ចនៅអាមេរិកលោកស្រីប្រធានាធិបតី Lee Toyani Dalia Krybowski បាននិយាយក្រើនរំលឹកដល់អាមេរិកនិងក្រុមប្រទេសសម្ព័ន្ធមិត្តថាដែនអាកាសរបស់ក្រុមប្រទេសបាល់ទិកគួរតែត្រូវការពារឲ្យបានច្រើនជាងសពថ្ងៃនេះលោកស្រីដាលីយ៉ាបានបន្ថែមថាវាសំខាន់ខ្លាំងណាស់ដែលទ័ពអាមេរិកត្រូវស្ថិតនៅជាអចិន្ត្រៃយ៍នៅក្នុងក្រុមប្រទេសបាល់ទិកទាំង3ប្រទេសសូមជម្រាបជូនថានៅឆ្នាំ2017អូតង់បានដាក់ពង្រាយ4កងវរៈសេនាតូចពហុជាតិនៅក្នុងប្រទេសប៉ូឡូញនិងក្រុមប្រទេសបាល់ទិកតែអ្វីដែលក្រុមប្រទេសបាល់ទិកចង់បានបន្ថែមពេលនេះគឺការដំឡើងខែមីស៊ីលប្រឆាំងមីស៊ីលពីអង្គការអូតង់សុភ័ណ្ឌចាពីដំបូងពលគឺក្រោយចូលកាន់តំណែងភ្លាមនៅក្រុមប្រទេសបាល់ទិកនឹងហាក់មិនសូវពេញចិត្តជាមួយនឹងលោក Donald Trump នោះទេមិនសូវពេញចិត្តព្រោះតែគេឃើញលោក Trump នឹងមិនសូវហ៊ានវាយប្រហាររាជគុនរុស្ស៊ីនិងថែមទាំងបានរករឿងប្រទេសសមាជិកផ្សេងរបស់អូតង់ថាមិនបានបង់វិភាគកាទៀនឲ្យស្មើនឹងអាមេរិកចុះហេតុអ្វីបានជាក្រុមប្រទេសបាល់ទិកនឹងបែរជាងាកទៅរកលោក Donald Trump នៅពេលនេះទៅវិញគុនធារាសុភ័ណ្ឌការដែលក្រុមប្រទេសបាល់ទិកមិនទុកចិត្តលោក Donald Trump នឹងមិនមែនទើបតែលោក Donald Trump ជាប់ឆ្នោតចូលកាន់តំណែងជាផ្លូវការទេគឺមិនទុកចិត្តតាំងពីលោក Trump កំពុងធ្វើយុទ្ធនាការឃោសនាបោះឆ្នោតក្នុងឆ្នាំ2017មកម្លេះដោយគ្រប់គ្នាបានដឹងរួចហើយថាលោក Trump ជាប្រធានាធិបតីអាមេរិកលើកដំបូងដែលគ្មាននរណាម្នាក់អាចដឹងពីចំហនិងកាយវិការរបស់គាត់មុនបានទេលោក Trump ជាមនុស្សដែលចូលចិត្តនិយាយច្រើននិយាយហើយមិនធ្វើក្រោយមកធ្វើវិញឬមួយក៏មិនបាននិយាយទេតែបានធ្វើភ្លាមតែម្ដងគឺចំហមិនដឹងងាកទៅទិសខាងណាឲ្យពិតប្រាកដនេះហើយដែលបានធ្វើឲ្យក្រុមប្រទេសបាល់ទិកមិនទុកចិត្តនិងមិនអាចពឹងពាក់បានពិសេសចំហរបស់លោកត្រាំជាមួយសមាភិការុស្ស៊ីលោកពូទីននៅក្នុងប្រទេសលីទុយអានីលទ្ធផលស្ទង់មតិក្នុងឆ្នាំ2017បានបង្ហាញថាមានពលរដ្ឋ2នាក់ក្នុងចំណោម3នាក់មិនទុកចិត្តលើលោកត្រាំទេតែអ្វីបានផ្លាស់ប្ដូរបន្ទាប់ពីលោកត្រាំបានសម្រេចបញ្ជូនគ្រាប់មីស៊ីលប្រឆាំងរថក្រោះទៅឲ្យអ៊ុយក្រែនសម្រាប់ប្រយុទ្ធទប់ទល់នឹងពួកបះបោរទាមទារផ្ដាច់ទឹកដីនិយមដែលរុស្ស៊ីបានគ្រប់គ្រងនិងការដែលលោកត្រាំបានដំឡើងថវិកាសម្រាប់កងទ័ពអាមេរិកនៅក្នុងតំបន់អឺរ៉ុបបន្ទាប់មកថ្មីនេះទៀតលោក Donald Trump បានរួមសាមគ្គីជាមួយប្រចាំលោកពិសេសជាមួយប្រទេសអង់គ្លេសដោយបានបណ្ដេញមន្ត្រីការទូតរុស្ស៊ីចំនួន60នាក់ចេញពីទឹកដីអាមេរិកកាំងនៅក្នុងសំណុំរឿងបំពុលអតីតភ្នាក់ងារចារកិច្ចរុស្ស៊ីលោក Sergei Skripal និងកូនស្រីរបស់គាត់ក្នុងទីក្រុងឡុងកាលពីដើមខែមីនាគឺទង្វើកាចរបស់លោកត្រាំចំពោះលោកពូទីនរបៀបនេះហើយដែលក្រុមប្រទេសបាល់ទិកសម្លឹងឃើញថាពួកគេនឹងអាចពឹងពាក់លើលោកត្រាំដើម្បីជួយការពារពួកគេក្រៅពីចង់បានជំនួយពីលោកត្រាំជំនួបអាមេរិកនិងក្រុមប្រទេសបាល់ទិកក៏បានផ្ដោតលើវិស័យសេដ្ឋកិច្ចដែលប្រទេសលីទុយអានីចង់បង្កើនការទិញអូស្មန်ហ្គាសពីអាមេរិកដើម្បីកាត់បន្ថយការទិញពីរុស្ស៊ីសុភ័ណ្ឌអរគុណគុនធារាចំពោះបទអន្តរកម្មនៅថ្ងៃនេះ